ថ្លែងនៅក្នុងកិច្ចប្រជុំជាមួយផ្នែកពាក់ព័ន្ធករណីម៉ូតូប្រើប្រាស់ស៊ីម៉ាំងបង្កសម្លេងរំខានដើម្បីអនុវត្តតាមការណែនាំរបស់ក្រសួងមហាផ្ទៃថ្លែងនៅក្នុងកិច្ចប្រជុំជាមួយអាជ្ញាធរខណ្ឌទាំង 14 និងកម្លាំងមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់អនុវត្តឲ្យបានតឹងរឹងបំផុត ចំពោះយានយន្តដែលប្រើប្រាស់ស៊ីម៉ាំងលឺខ្លាំងរំខានទៅដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញខណៈដែលក្រសួងមហាផ្ទៃបានចេញសេចក្តីណែនាំមួយជុំវិញបញ្ហានេះដើម្បីឲ្យអាជ្ញាធរមានសមត្ថកិច្ចទាំងអស់អនុវត្តឲ្យបានតឹងរឹងមឹងម៉ាត់និងមិនមានការលើកលែង ឯកឧត្តមខុងស្រេងបានលើកឡើងទៀតថាការងារនេះយើងត្រូវតែអនុវត្តឲ្យបានមឹងម៉ាត់ចំពោះយានយន្តគ្រប់ប្រភេទមិនថាម៉ូតូឬរថយន្តនោះទេពលគឺឲ្យតែមានសម្លេងរំខានខុសពីធម្មតាគឺត្រូវតែខាត់ទុកណែនាំអប់រំនិងឲ្យពួកគាត់ដោះដូរបំពង់ស៊ីម៉ាំងមកជាបំពង់ស៊ីម៉ាំងធម្មតាវិញទើបអនុញ្ញាតឲ្យពួកគាត់ត្រឡប់ទៅវិញបាន ដើម្បីអនុវត្តការងារនេះឲ្យបានជោគជ័យអាជ្ញាធរខណ្ឌទាំង14នឹងមានឧបករណ៍វាស់សម្លេងក្នុងមួយខណ្ឌ2ទៅ3គ្រឿងដើម្បីឲ្យអាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចរបស់ខណ្ឌនីមួយៗមានលទ្ធភាពក្នុងការឃាត់វាស់សម្លេងយានយន្តទាំងនោះលោកឧត្តមស្នេហ៍តូសុងលីស្នងការរងនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថា អនុវត្តតាមការណែនាំនៃវិធានការឃាត់យានយន្តបំពាក់បំពង់ស៊ីម៉ាំងដែលបង្កសម្លេងរំខានដល់ប្រជាពលរដ្ឋដោយក្នុងការអនុវត្តជាលើកទី1កម្លាំងមានសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការឃាត់យានយន្តបានចំនួន60គ្រឿងនិងបានធ្វើបច្ចុប្បន្នភាពបានចំនួន40គ្រឿងប៉ុន្តែបើទោះបីជាមានការណែនាំឲ្យអប់រំនិងបដូរស៊ីម៉ាំងមកធម្មតាវិញឲ្យពួកគាត់ត្រឡប់ទៅគេហដ្ឋានវិញនោះ គឺយានយន្តដែលបានខត់ទុកមិនទាន់អនុញ្ញាតឲ្យពួកគាត់ត្រឡប់ទៅវិញទាំងអស់នោះឡើយដោយសារតែម៉ូតូមួយចំនួនមិនទាន់មានបំពង់ស៊ីម៉ាំងដើម្បីធ្វើការផ្លាស់ប្ដូរក្រៅពីការលើកឡើងជុំវិញវិធានការចំពោះការបំពាក់បំពង់ស៊ីម៉ាំងបង្កសម្លេងរំខានការងាររៀបចំសម្រាប់ធ្នាប់ក៏ជាការងារមួយដែលអាយដាមគុំស្រេងបានលើកឡើងក្នុងកិច្ចប្រជុំនេះផងដែរដើម្បីជំរុញឲ្យអាជ្ញាធរទាំងអស់រៀបចំសម្រាប់ធ្នាប់សាធារណៈឲ្យកាន់តែ
ដែលដឹកសំពីងសំពងនេះអាញាធោត្រូវខាត់ដើម្បីធ្វើកិច្ចសន្យាអប់រំជាលើកទី1ទើបអនុញ្ញាតឲ្យពួកគាត់ត្រឡប់ទៅវិញតែបើមានជាលើកទី2យើងត្រូវតែធ្វើការខាត់គាត់ទុក ក្រសួងបរិស្ថានបង្ហាញថាសត្វទន្សោងសត្វឆ្លូសនិងសត្វជ្រូកព្រៃមានការធ្លាក់ចុះក្នុងតំបន់ព្រៃមួយចំនួនដោយសារការបរបាញ់និងការដាក់អន្ទាក់ចាប់ពីឆ្នាំ2010ដល់ឆ្នាំ2020សត្វទន្សោងសត្វឆ្លូសនិងសត្វជ្រូកព្រៃមានការធ្លាក់ចុះនៅក្នុងតំបន់ស្នូលនៃដែនជម្រកសត្វព្រៃស្រែពកនិងដែនជម្រកសត្វព្រៃភ្នំព្រិចខេត្តមណ្ឌលគិរីនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយរបាយការណ៍ស្ដីពីស្ថានភាពសត្វក្រចកជើងជ
ួមមានសត្វទុនសោងមានការថយចុះ 72% នាយកអង្គការ WWF លោកសេងទៀកបានលើកឡើងថាចំនួនសត្វទុនសោងនិងសត្វឆ្លុះនៅកម្ពុជាមានការថយចុះនោះនៅបណ្ដាប្រទេសនានាលើសកលលោកក៏មានការថយចុះផងដែរកត្តាដែលធ្វើឲ្យសត្វទាំងនេះមានការថយចុះដោយសារវិបត្តិអន្តរការប្រមាញ់ខុសច្បាប់ក្នុងអតីតកាលនិងបច្ចុប្បន្នការជួញដូរសត្វព្រៃខុសច្បាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការទន្ទ្រានយកដីព្រៃខុសច្បាប់និងការបំលែងដីព្រៃ
លោកបន្តទៀតថាការបបាញ់ខុសច្បាប់និងវិបត្តិនៃការដាក់អន្ទាក់ដែលជំរុញដល់ការជួញដូរសត្វព្រៃខុសច្បាប់ជាមូលហេតុចម្បងដែលបណ្ដាលឲ្យចំនួនសត្វក្រចកជើងចំពីមនេះធ្លាក់ចុះក្នុងអំឡុងពេញមួយទសវត្សរ៍នេះអត្រានៃការរកឃើញអន្ទាក់មានចំនួនកើនឡើងគួរឲ្យកត់សម្គាល់ហើយពេលថ្មីៗក៏មានការប្រើវិធីសាស្ត្រប្រមាញ់ខុសច្បាប់ផ្សេងៗទៀតដែលបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សត្វព្រៃ អន្តរប្រមាណ5ម៉ឺនត្រូវបានដោះចេញពីតំបន់ការពារធម្មជាតិប្រទេសកម្ពុជាក្នុងឆ្នាំ2020នេះជាការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់របស់ក្រសួងបរិស្ថានមន្ត្រីជាន់ខ្ពស់នៃក្រសួងបរិស្ថាននិងអង្គការអភិរក្សបានឲ្យដឹងថាអន្តរជាច្រើនត្រូវបានគេដោះចេញពីតំបន់ការពារធម្មជាតិដោយក្នុងនោះនៅឆ្នាំ2020កន្លងមកការដោះអន្តរគ្រប់ប្រភេទសរុបមានចំនួន ប្រមាណ5ម៉ឺនអន្ទាក់ខណៈអន្ទាក់ចំនួនជាង4ម៉ឺនត្រូវបានដោះចេញនៅឆ្នាំ2019ទៅក្នុងឱកាសដឹកនាំអ្នកសារព័ត៌មានស្វែងយល់ពីសារៈសំខាន់នៃតំបន់ព្រៃទេសភាពខ្ពង់រាបភាគខាងកើតអាចដំនៃភេត្រារលិកាតិកានិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានបញ្ជាក់ឲ្យដឹងថាក្នុងមួយឆ្នាំយ៉ាងហោចណាស់អន្ទាក់ចំនួន5ម៉ឺនត្រូវបានដោះចេញពីតំបន់ការពារធម្មជាតិរបស់យើង អន្ទាក់គឺជាឃាតករលាក់មុខដែលបានសម្លាប់សត្វព្រៃជាច្រើនរាប់មិនអស់ហើយអន្ទាក់ជាច្រើនត្រូវបានក្រុមជនល្មើសបានប្រើប្រាស់ដាក់បង្កប់ក្នុងព្រៃដែលអាចសម្លាប់សត្វគ្រប់ពេលវេលាអន្ទាក់ប្រភេទខ្លះមិនត្រឹមតែគ្រោះថ្នាក់សត្វព្រៃនោះទេប៉ុន្តែវាក៏នៅបង្កគ្រោះថ្នាក់ដល់ព្រានព្រៃខ្លួនឯងផងដែរ ទាក់ទិននឹងរឿងអន្ទាក់នេះដែរអាចដំអរលិកាតិកាបានមានប្រសាសន៍ថាអន្ទាក់មួយចំនួនមិនត្រឹមតែជនល្មើសកែច្នៃធ្វើខ្លួនឯងនោះទេប៉ុន្តែមួយចំនួនទៀតត្រូវបាននាំចូលមកពីប្រទេសជិតខាងជុំវិញបញ្ហាអន្ទាក់ដែលជនល្មើសតែងប្រើដាក់នៅក្នុងខេត្តមណ្ឌលគិរីវិញត្រូវបានអាចដំអរលិកាតិកាលើកឡើងបញ្ជាក់ទៀតថាគឺមានអន្ទាក់ចំនួន 70,000 អន្ទាក់ត្រូវបានដោះចេញពីតំបន់ការពារធម្មជាតិក្នុងខេត្តនេះកាលពីអំឡុងឆ្នាំ2020កន្លងមក អាចដំអរលិកាតិកាបានបញ្ជាក់ទៀតថាការបបាញ់ដាក់អន្ទាក់ចាប់សត្វព្រៃសម្លាប់សត្វព្រៃមិនត្រឹមតែបំផ្លាញសត្វព្រៃដល់មានតម្លៃក្នុងប្រទេសទេប៉ុន្តែវាក៏នៅបំផ្លិចបំផ្លាញដល់សេដ្ឋកិច្ចប្រទេសជាតិតាមរយៈវិស័យទេសចរណ៍ថែមទៀតតាមការបញ្ជាក់ពីលោកកែវសុភ័ក្រប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីបានឲ្យដឹងថាក្រុមជនល្មើសតែងរៃអន្ទាក់របស់ពួកគេតាមតំបន់មាត់ទឹក នឹងកន្លែងផ្លូវរបស់សត្វដើរហើយពួកគេបានសម្លាប់សត្វព្រៃទាំងនេះដើម្បីជួញដូរក៏ដូចជាធ្វើម្ហូបអាហារប្រចាំគ្រួសាររបស់ពួកគេប្រធានមន្ត្រីខេត្តមណ្ឌលគិរីបានបញ្ជាក់បន្ថែមថាមន្ត្រីឧស្សាហ៍នរៈរបស់យើងតែងតែចោះល្បាតជាប់ជាប្រចាំក្នុងនោះយើងបានចាប់ជនល្មើសដើម្បីអប់រំកែប្រែខ្លួននិងមួយចំនួនទៀតដែលជាជនល្មើសធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅតុលាការដើម្បីផ្ដន្ទាទោសតាមច្បាប់ លោករដ្ឋមន្ត្រីទូតទេសនិកជនព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំនៅក្រុមការងារសូមអគុណសូមជម្រាបលា